បីតែរឿងប្តីប្រពន្ធក៏ដោយបើសិនជាយើងមិនមានការអនុគ្រោះមិនមានការអត់ឱនយកឈ្នះទៅរៀងខ្លួនឬក៏ឆ្លោះមិនឈ្នះគេដេកកើតទុកអីចឹងទៅដើរលូរតំជាងការឆ្លោះមិនឈ្នះទេប៉ុន្តែដើរលូខាងក្រៅវិញប្រាប់នៅនេះប្រាប់នៅនោះត្អូញតែអីចឹងទៅវាគ្មានដំណោះស្រាយជីវិតគ្រួសារហ្នឹងយ៉ាងម៉េចវាមិនសុខទេនិយាយនៅទីណាក៏អត់មានស្ងាត់ដែរមនុស្សយើងដូច្នេះអាត្មាសូមបញ្ញត្តិសារឡើងវិញថាព្រះពុទ្ធអត់បានបង្រៀនឲ្យយើងចាញ់ទេក៏មិនបានបង្រៀនឲ្យយើងយកឈ្នះនរណាដែរពីព្រោះសត្វលោកវាអត់មានអ្នកឈ្នះធាតុពិតទៅសត្វលោកអត់មាននរណាឈ្នះអីទេបើឈ្នះកិលេសមានតែបើឈ្នះគេអត់មានទេចឹងបាននៅក្នុងវគ្គមួយហ្នឹងព្រះអង្គនិយាយពីការឈ្នះឈ្នះ1000សង្គ្រាមក៏ដោយក៏មិនឈ្មោះថាឈ្នះដែរទល់បុគ្គលណាឈ្នះកិលេសក្នុងចិត្តខ្លួនទៅឈ្មោះថាឈ្នះដល់ក្រៃលែងឈ្នះហើយដូចជាសុខមិនមានពីវេរាហ្នឹងហើយព្រោះប៉ុន្តែសត្វលោកយើងច្រឡំយើងមានអំណាចទៅយើងមានលុយទៅយើងមានគ្នាទៅយើងគៀបសង្កត់គេទៅឯគិតតែយើងឈ្នះច្រឡំសោះសិតតែរឿងច្រឡំអត់មានបានឈ្នះអីទេគួយគិតដល់យកបញ្ញាយកមកគិតបានដឹងថាអត់មានឈ្នះអីទេកុំមកមានមោទនភាពទៅមហាអំណាចមិនគិតតែត្រឹមយើងជាបុគ្គលនិងបុគ្គលគ្រួសារនិងគ្រួសារឬក៏សហគមន៍មួយនិងសហគមន៍មួយសូម្បីពិភពលោកនេះក៏ដែរមហាយៈចិនមហាយៈអាមេរិកកាំងអីគឺបានថាខាងណាឈ្នះនោះវាគ្មានឃើញពីណាឈ្នះគ្រាន់តែជាការលួងចិត្តតែមានអាវុធធំធំមានសម្ភារៈទំនើបទៅអាចសម្លាប់គេបានអាចគំរាមគេបាននោះគឺតែខ្លួនឯងឈ្នះថាគ្មាននរណាឈ្នះទេបើប្រកែមែនឈ្នះចិត្តខ្លួនមើលឈ្នះអាចិត្តខឹងក្រោតឲ្យបានមើលឈ្នះអាចិត្តមើងងាយគេនឹងឲ្យបានមើលឈ្នះអាចិត្តអាក្រក់នឹងឲ្យបានទៅមើលអាហ្នឹងមិនហៅថាអ្នកខ្លាំងមេគាព្រះសម្មាសម្ពុទ្ធហ្នឹងគឺព្រះអង្គឃើញថាទល់ទៅឈ្នះកិលេសក្នុងចិត្តទៅជាអ្នករឹងមាំពិតប្រាកដជាអ្នកខ្លាំងពិតប្រាកដជាព្រាហ្មណ៍ពិតប្រាកដជាសមណៈពិតប្រាកដឃើញទេចឹងមេគាធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងសំដែងយ៉ាងណាយ៉ាងណាក៏ដោយបើនិយាយពីកំចាត់គឺកំចាត់តែកិលេសក្នុងចិត្តតែប៉ុណ្ណោះទេអត់មានកំចាត់មនុស្សអត់មានកំចាត់ព្រាយអត់មានកំចាត់បិសាចស្អីទេមានទេបើនិយាយពីជាមួយសត្វដទៃមានតែផ្សព្វផ្សាយនៅមេត្តាធម៌ធ្វើយ៉ាងណាឲ្យគេបានសុខបានចម្រើនអាហ្នឹងមេគាពុទ្ធហ្នឹងចឹងហ្នឹងហើយឥឡូវញាតិញោមនៅពេលដែលប្រកួតប្រកាន់ឆ្លោះប្រកែកយើងដករឿងឈ្នះឬក៏មានអារម្មណ៍ថាចាញ់ចេញមកមិនសេរីមានសេរីភាពហ្នឹងហើយញាតិញោមមើលអាត្មាដូចដើរនៅក្នុងអវិធ័យហ្នឹងមកវាស្រួលចិត្តខ្វះអីអ្នកផ្ទុញផ្ទាល់អាត្មាមកកកោកប៉ុន្តែមានពេលខ្លះអាត្មាអត់ឆ្លើយផងអត់ឆ្លើយហ្នឹងមិនមែនមានន័យថាមកដេកសងំកោតទុកឯងអត់ទេព្រោះគិតថាទោះបីនិយាយឈ្នះគាត់ក៏មិនដឹងបានអីបានតែឲ្យគាត់ក្តៅក្រហាយកាន់តែខ្លាំងអញ្ចឹងណាខ្វះអីមិនមែនអ្នកផ្ទុញផ្ទាល់ថ្ងៃមុនមានលោកចេញលិខិតមួយបង្ហោះតាម Facebook ហ្នឹងលោកថាអាណិតអាត្មាណាបួសយូរគ្មានដឹងស្អីធ្លាក់នរកអីចេះចុះលោកចេះថាមានគេផ្ញើឲ្យមើលខ្លះគេថាសរសេរបកស្រាយតិចខ្វះនឹងបកតែអីបើលោកយល់អញ្ចឹងហើយហ្នឹងបើលោកចោតអញ្ចឹងហើយទៅបកថាម៉េចប៉ុន្តែសួរថាអាត្មាចាញ់រឿងអីក៏ដូចអត់មានចាញ់អីផងបើសិនជាលោកថាអញ្ចឹងមកពិនិត្យមើលពាក្យខ្លួនឯងទៅអូកំពុងនាំគេវែងមែនតាអ្នកស្ដាប់អាត្មាគ្មានទទួលបានប្រយោជន៍អីមួយសោះ អ្នកស្ដាប់ហ្នឹងភ្លើទាំងអស់អាហ្នឹងលោកថាត្រូវគួរតែកែប្រែគួរតែពិនិត្យមើលឃើញទេអអាគេថាវាថាវាមិនកើតអញ្ចឹងមិនកើតទេប៉ុន្តែយើងមើលអំពើរបស់យើងយើងឃើញតែកើតដែរមានអ្នកស្ដាប់ដែលច្រើនបានយល់ដោយសារការនិយាយរបស់យើងនឹងដែរវាមានទៅតាមពាក្យគេអីឃើញទេអញ្ចឹងការតស៊ូមតិក្នុងរឿងគេថាមិនកើតហ្នឹងវាអត់ប្រយោជន៍វាអត់ប្រយោជន៍កើតមិនកើតវាមិនមែនសម្រាប់អ្នកថាឬក៏ដោយសារអ្នកថាទេយើងត្រូវមើលលទ្ធផលដែលយើងធ្វើណាមើលលទ្ធផលដែលយើងធ្វើហ្នឹង